បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលមានរឿងចុងក្រោយគឺតទៅនឹងអាស៊ីតខ្លាញ់មិនឆ្អែតវិញបាទអាស៊ីតខ្លាញ់មិនឆ្អែតគឺមានអូលេអ៊ិកអាស៊ីតបាទគឺមានកាបូនចំនួន18បាទគឺ1 8 9 10 17បាទ18មាន18កាបូនហើយទីតាំងរបស់សម្ព័ន្ធពីជននៅលើលេខ9បាទអូខេបាទដូចគ្នាដែរចំពោះអាស៊ីតលីណូលេអ៊ិកបាទឈ្មោះស្រៀងគ្នាបាទលីណូលេអ៊ិកគឺយើងមើលមានកាបូន6បាទមានថាសម្ព័ន្ធពីរជាន់នៅកន្លែងនេះមាន2កាបូនមានប្រមាណ1 6 + 7បាទ7 8 9 10 11 12 13បាទ13នឹង4 17 18បាទមាន18ប៉ុន្តែសម្ព័ន្ធពីរជាន់មាន2ដោយសារនេះមានបន្ទសន្ទោស2បាទអូខេហើយអាស៊ីតលីណេលេនិកបាទអាស៊ីតលីណេលេនិកនឹងគឺមានបាទសម្ព័ន្ធពីរជាន់ចំនួន3បាទដោយសារនេះមាន3បាទកាបូនមាន1 6 7បាទ8 9 10 11 12 13 14 15 16 17 18បាទអូខេមាន18ដូចគ្នាក៏នេះថាសម្ព័ន្ធពីរជាន់មាន3ទីតាំងបាទអាស៊ីតវ៉ារ៉ាសេដូនិកបាទវ៉ារ៉ាសេដូនិកនឹងគឺមានសម្ព័ន្ធពីរជាន់4បាទហើយមានកាបូនចំនួន18ដូចគ្នាបាទមាន1បាទ3 4បាទ4 5 6 7 8 9 10 11 12 13 14 15 16 16 19 16 17 18 19 20បាទហីមាន20ខ្ញុំរាប់ខុសហីអូខេខ្ញុំរាប់ម្ដងទៀត1 1 3 4 4 1បាទ4 1 4 84 8 1 4 16 16 1 4ទៀតគឺ20ហើយ20អូខេឡើង24បាទអញ្ចឹងមានអារ៉ាស៊ីដូនិកហ្នឹងគឺមាន20 24ឯងបាទអូខេអានេះគឺជាអាស៊ីតមិនឆ្អែតមានន័យថាវាមានសម្ព័ន្ធពីរជាន់យើងដឹងតែមានក្នុងនោះមានសម្ព័ន្ធពីរជាន់ប៉ុន្តែខ្ញុំក៏អត់ចាំដែរថាយើងត្រូវដឹងថាសម្ព័ន្ធពីរជាន់ប្រមាណប៉ុន្តែយើងត្រូវដឹងថាអូលេអ៊ិកគឺមានសម្ព័ន្ធពីរជាន់តែមួយទេលីណូលេអ៊ិកអាស៊ីតមានសម្ព័ន្ធពីរជាន់ពីរបាទលីណេលេនិកលីណេលេនិកគឺមានសម្ព័ន្ធពីរជាន់3កន្លែងបាទអូខេអានឹងកន្លែងដែលយើងអាចចាំបានអូខេកន្លែងចំពោះរូបមន្តវិញគឺយើងកណាយើងចាំអានេះគឺយើងអាចចាំរូបមន្តខ្លះខ្លះដែរបាទអូខេទី5គឺយើងមើល D អាស៊ីតកាបូសិលិកឆ្អែតបាទ D អាស៊ីតមានន័យថាម៉េចគឺអាស៊ីតនឹងមានបង្គំរ៉ាឌីកាល់នឹង2បាទគឺមានន័យថាយើងហៅអាស៊ីតហាល់អាល់កានហើយហៅ DOOH យើងចង់ហៅឈ្មោះវាបើសិនជាកាបូន2អញ្ចឹងយើងហៅថាអាស៊ីតអេតានបាទអេតាន DOOH ឬក៏យើងហៅថាអាស៊ីតអុកសាលិកបាទចំពោះកាបូន3យើងហៅថាអាស៊ីតប្រូប៉ាន DOH បាទឬក៏យើងថាអាស៊ីតម៉ាឡូនិកបាទកាបូនចំនួន4យើងហៅថាអាស៊ីតប៊ុយតាន DOH ឬក៏យើងហៅថាអាស៊ីត C ស៊ុយស៊ីនិកបាទបើសិនជាកាបូន5បាទប៉ុងតានអាស៊ីតប៉ុងតាន DOH ឬក៏អាស៊ីតក្លុយតាក្លុយតារិកបាទអាស៊ីតដែលមានកាបូនចំនួន7បាទសំទោសចំនួន6គឺអាស៊ីតអ៊ិកសាន DO
DOX ឬក៏យើងហៅថាអាស៊ីត AP ADP ក៏បានដែរបាទចំពោះពួក hydroxy acid មានន័យថាម៉េចគឺ hydroxy គឺបង្គុំ OH បាទ OH ជាមានថាអាស៊ីតនឹងមានបង្គុំ OH នេះឧទាហរណ៍ដូចជាអាស៊ីតនឹងកាបូន2គឺយើងហៅថាអាស៊ីត hydroxy ethanoic បាទឬក៏យើងហៅថាអាស៊ីតមួយទៀតយើងហៅឈ្មោះ common name វាគឺអាស៊ីតគុយ gliconic បាទកាបូន3គឺយើងហៅធម្មតាមកយើងហៅថាអាស៊ីតទីតាំងរបស់ hydroxy គឺលេខ2 hydroxypropanoic បាទឬក៏យើងហៅថាអាស៊ីតឡាក់ទិកបាទចំពោះទីតាំងអានេះគឺមាន hydroxy ហើយគឺមានបង្គុំទី2អញ្ចឹងយើងត្រូវហៅអាស៊ីត2 hydroxy បាទ butan DOH បាទ D ដោយសារបង្គុំទី2យើងហៅឬក៏យើងហៅថាអាស៊ីតម៉ាលិកក៏បានដែរបាទអាស៊ីតម៉ាលិកគឺ common name ស្រួលចាំទេបើយើងចាំបាទបាទប៉ុន្តែភាគច្រើនយើងប្រើ system វាងាយក្នុងការយើងអានបាទអូខេទី4យើងមានអាស៊ីតកាបូន4ហើយមាន hydroxy 2បាទអញ្ចឹងយើងហៅមកយើងហៅទីតាំងមុនមក2 3 hydroxy butan DOH បាទឬក៏យើងហៅថាអាស៊ីតតាក់ត្រិចនឹងបាទអូខេចំពោះនាមវាលីវអាស៊ីតមិនឆ្អែតមានថាអាស៊ីតនឹងមានសម្ព័ន្ធ2ជាន់ឧទាហរណ៍សម្ព័ន្ធ២ជាន់នៅទីតាំងលេខ1លេខ2បាទលេខ2គឺយើងហៅថាអាស៊ីតប៊ុយ 2NOH ដោយសារវាជាអាសែនសម្ព័ន្ធ២ជាន់ជាអាសែនបាទអាស៊ីតប៊ុយ 2NOH បាទឬក៏អាស៊ីតប៊ុយ 2N អាស៊ីតប៊ុយ 3NOH អានេះគឺនៅទីតាំងលេខ3បាទក៏អាចមានសម្ព័ន្ធ3ជាន់ដែរបាទដូចជាអាស៊ីត 2INONOH អានេះដោយសារវាមានសម្ព័ន្ធ3ជាន់ដូច្នេះយើងហៅ in ព្រោះវាជាអាស៊ីនបាទអូខេចំពោះសម្ព័ន្ធ2ជាន់ចំពោះ propane គឺយើងហៅអាស៊ីត propanoic យើងអត់ហៅទីតាំងដោយសារយើងដឹងថា propane វាមានកាបូនតែ2ទេអត់មានទីតាំងផ្សេងពីនឹងទេបាទវាអត់អាចទីតាំងនៅកន្លែងនេះទេបាទពីព្រោះវាជាកាបូនខ្សែខ្នែងបាទហើយវាដាក់បានសម្ព័ន្ធតែមួយទៀតទេដោយសារកន្លែងនេះគឺ O មាន2ហើយអីបាទឬក៏ឈ្មោះ common name វាគឺអាស៊ីត acrylic បាទដូចគ្នាដែរចំពោះអាសែននៃ propane គឺនៃ propane ហ្នឹងនៃកាបូន3ហ្នឹងគឺយើងហៅថាអាស៊ីត propinoic propin នឹងបាទតើពុំមកពាក្យថា propin បាទដោយសារវាជាអាស៊ីនសម្ព័ន្ធ3ជាន់ប៉ុន្តែយើងអាចដាក់ទីតាំងទេដោយសារយើងដឹងថា3ជាន់វាអត់មានទីតាំងផ្សេងទេមានន័យថាវាអត់មាន isomer បង isomer នៃ alkan នឹងកម្មកមទីនឹងផ្សេងពីនឹងទេបាទឬក៏ common name យើងហៅថា acid probiolic បាទអូខេមេរៀនកបុកស្រេចអាស៊ីតគឺ